ប្រសិនបើអ្នកអាចគ្រប់គ្រងការលេងឲ្យក្រុមមែនយូបានពេលនោះអ្នកអាចគ្រប់គ្រងការលេងឲ្យក្រុមណាមួយបានហើយក្រេនវូដមានគុណសម្បត្តិគ្រប់គ្រាន់ដែលពុំមានកីឡាករច្រើនមានដូចគេគូបញ្ជាក់ផងថាក្រុមបេសិកក្រុមមែនជីស្ទើយូណៃតេដដែលមិនចាញ់ការប្រកួតណាមួយចាប់តាំងពីខែមករាមកបានឈរនៅលេរៀងទី5ក្នុងតារាងព្រីមលីកនិងមាន2ពិន្ទុតាមពីក្រោយក្រុមតោឃ្យូឆែលស៊ីក្នុងការប្រជែងយកកៅអីទៅពីរង្វាន់អឺរ៉ុបយូហ្វ